ករណីមួយគឺខាងអាជ្ញាធរនៅក្នុងខេត្តបន្ទាយមានជ័យធ្វើការបង្ក្រាបនៅកន្លែងដែលយើងអាចនិយាយបានថាគឺកងត្រួតជជុះហើយនេះខ្ញុំក៏សូមបញ្ជាក់ផងដែរថាតកតងទៅនឹងបញ្ហានេះគឺលោកថោងសុខាំកោដែលជាប្រធានស្ដីទីសាខាកោយនឹងរដ្ឋកោខេត្តបន្ទាយមានជ័យបានលើកឡើងថាចំណុចត្រួតពិនិត្យសាលាក្រហមផ្លូវជាតិលេខ5ស្រុកអូរជ្រៅរបស់សាខាកោយគឺបានដាក់ស្របច្បាប់ហើយករណីប្រទូសរាយមានរថយន្តតូចប្រភេទតាក់ស៊ីប៉ុន្តែដឹកបន្លែផ្លែឈើត្រូវខាត់នឹងតាវ៉ាចាស់ស្ទះចរាចរណ៍កាលពីថ្ងៃកន្លងទៅនៅក្នុងសប្តាហ៍នេះគឺពុំចម្រិតទានលុយក្រៅលើសទេប៉ុន្តែខាត់រថយន្តដែលដឹកទំនិញបង្កប់នៅក្នុងបន្លែឈើតែម្ចាស់និងអ្នកបើកបររថយន្តខលខូចមិនឲ្យមន្ត្រីកយពិនិត្យនឹងបងពុនទើបមានដល់ការខាត់រថយន្តនឹងទំនិញនៅក្នុងនោះលោកបញ្ជាក់ថាការដាក់ត្រួតពិនិត្យទីនោះគឺព្រោះងាយស្រួលនៅក្នុងការត្រួតពិនិត្យមិនធ្វើឲ្យមានការកកស្ទះចរាចរណ៍បំពេញបែបបត់បងពុនកយឡើយលោកសានវិជាសរាយវុនអនុប្រធានសាខាកម្មគនត្រូលខបន្ទីមានជ័យក៏បានបញ្ជាក់ថាប៉ុស្តិ៍ត្រួតពិនិត្យរបស់កម្មគនត្រូលនៅក្នុងបរិវេណច្រកទ្វីអន្តរជាតិប៉ោយប៉ែតនៅច្រកព្រំដែនតំបន់ម៉ាឡៃច្រកទ្វីបតំបន់ព្រំដែនបឹងត្រកួននិងលើផ្លូវជាតិលេខ5ក្រុងស្រីសុភ័ណ្ឌគឺដើម្បីត្រួតពិនិត្យឆែកឆេរទំនិញខូចគុណភាពទំនិញហាមឃាត់និងហួសសុពលភាពប្រើទំនិញគ្មានការវេចខ្ចប់សមរម្យចា៎នេះគឺជាអ្វីដែលជាការលើកឡើងរបស់មន្ត្រីដែលមានសមត្ថកិច្ចតេតងទៅនឹងចាមន្ត្រីដែលពាក់ព័ន្ធចាបញ្ជាអំពីការបន្ទុះសាលាយមួយចំនួនដែលក្នុងរយៈពេលកន្លងមកនោះគឺមិនមែនមានន័យថាគាត់ដឹកទំនិញដែលស្របច្បាប់ហើយមិនមានការល្មើសច្បាប់គាត់ខ្វាត់នោះទេគឺមានការដឹកនៅកប់ចាកប់នៅទំនិញកិច្ចពន្ធមួយចំនួនទៀតចាហើយនៅក្នុងនោះផងដែរគឺយើងឃើញថាចំពោះឯកឧត្តមអភិបាលខេត្តបន្ទាយមានជ័យបានមានប្រសាសន៍ថាការបង្កើតនៅក្រមប្រតិបត្តិការចម្រុះនិងមានលេខាធិការដ្ឋានដើម្បីលើកបំបាត់ការដាក់ប៉ុស្តិ៍ត្រួតពិនិត្យអនាធិបតេយ្យនៅក្នុងភូមិសាស្ត្រខេត្តនេះគឺស្របទៅតាមចាការណែនាំរបស់ក្រសួងមហាផ្ទៃលេខ001សនណចុះថ្ងៃទី11ខែមករាឆ្នាំ2013ហើយវាក៏ជាការទទួលខុសត្រូវអនុវត្តការងាររបស់មន្ត្រីស៊ីវិលនិងកងកម្លាំងគ្រប់គ្នាហើយនៅក្នុងនោះឯកឧត្តមក៏បានបន្តថានគរបាលចរាចរណ៍ដាក់ប៉ុស្តិ៍ត្រួតពិនិត្យស្របច្បាប់ត្រូវបង្កើនការត្រួតពិនិត្យបង្ការទប់ស្កាត់គ្រោះថ្នាក់ចរាចរណ៍និងសង្គ្រោះបើគ្មានការឯកភាពអនុញ្ញាតពីខេត្តទេគឺកងត្រួតជជុះហើយចាចាហើយចំពោះរទេះអូសវិញនៅច្រកទ្វារអន្តរជាតិប៉ោយប៉ែតគឺកម្លាំងនិងមន្ត្រីជំនាញដាច់ខាតកុំយកលុយពីកម្មករតែត្រូវត្រួតពិនិត្យទំនិញជារបស់ថៅកែមួយណាបើមានទំនិញច្រើននិងខុសច្បាប់ត្រូវចាប់មុខឲ្យម្ចាស់បង់ពន្ធហើយនៅក្នុងនោះឯកឧត្តមបានបញ្ជាក់ថាដាច់ខាតមន្ត្រីណាក៏ដោយមិនត្រូវយកលុយពីកសិករនិងអ្នកដឹកជញ្ជូនកសិផលចេញតាមច្រកតំបន់ព្រំដែននិងច្រកផ្សេងទៀតព្រោះវាប៉ះពាល់ជាអធិពលអាក្រក់ណាស់ហើយចំណុចបឹងតកូនវិញគឺគ្មានកម្លាំងណាត្រូវដាក់បណ្ដោយផ្លូវត្រួតពិនិត្យនឹងទាលុយពីពលរដ្ឋទេក្រៅពីនៅក្នុងបរិវេណតំបន់ច្រកនៅព្រំដែននិងនៅឃុំអូ3ជាន់ត្រូវដកកងត្រួតជជុះឲ្យអស់ដែលធ្លាប់ទាលុយពីពលរដ្ឋនឹងដឹកអង្គស្រូវទៅថៃនិងដឹកទំនិញតិចតួចពីថៃមកវិញមានតែចំណុចសាលាក្រហមដែលកោចល័តនៃសាខាកោចខាត់ដាក់ការត្រួតពិនិត្យទំនិញបានចំណែកឯកោចល័តក្រសួងមេប្រៃនគរបាលសេដ្ឋកិច្ចខេត្តនិងក្រសួងនឹងប្រជុំពេលក្រោយដើម្បីធ្វើការដាក់ប៉ុស្តិ៍ត្រួតពិនិត្យឲ្យបានលុះត្រាតែខាត់អនុញ្ញាត